ព្រមទុររដ្ឋសនគិច្ចនៃប្រឹកមិញនេះក្រសួងបរិមានបានរៀបចំបាឋកថាមួយស្តីអំពីកិច្ចប្រ ोम ប្រៀងដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងនំបន់នៃហៅកាត់ថាអសិបនិងបញ្ហាសេដ្ឋកិច្ចនៅក្នុងតំបន់ដែលមានវត្តមានអគ្គនាយកទេសរដ្ឋមន្ត្រីសុកស៊ីផាណាជាទីប្រឹក្សារបស់រាជរដ្ឋាភិបាលកម្ពុជាថ្លែងនៅក្នុងឱកាសនោះអគ្គនាយកសុកស៊ីផាណាដែលជាទេសរដ្ឋមន្ត្រីនិងជាទីប្រឹក្សារាជរដ្ឋាភិបាលកម្ពុជាបានថ្លែងថា ក <lips> ិច្ចប្រមព្រៀងនេះគឺមានសារៈសំខាន់ណាស់សម្រាប់ប្រជាប្រិយរដ្ឋកម្ពុជាដើម្បីជំរុញទွေးយ៉ាងណាអាចឲ្យកម្ពុជាមានលទ្ធភាពក្នុងការណ้อมជិញនូវផលិតផលការជួញដូរពាណិជ្ជកម្មរវាងកម្ពុជានិងបណ្ដាប្រទេសផ្សេងទៀតដែលអាចនឹងមានចំណូលទៅដល់រាប់ពាន់លានដុល្លារអាមេរិកហើយជាដំណទេសរដ្ឋមន្ត្រីសុកស៊ីផាណាទីប្រឹក្សារដ្ឋាភិបាលកម្ពុជាបានបញ្ជាក់ថាកិច្ចប្រមព្រៀងពាណិជ្ជកម្មកិច្ចប្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ច ក្របជ្រុងជ្រួយតំបន់ដែលហៅខា ASEAN ឬក៏ Regional Comprehensive Economic Partnership គឺជាកិច្ចព្រមព្រៀងដំ THOM បំផុតមួយក្នុងតំបន់និង THOM លំដាប់ទី2បន្ទាប់ពីកិច្ចព្រមព្រៀង WTO អៃដាំបានបញ្ជាក់ថាអ្នកជំនាញរបស់រដ្ឋាភិបាលកម្ពុជាកំពុងបញ្ចូលបញ្ចូលប្រទេសជាសមាជិកនៃកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរី ASEAN ឲ្យដាក់លេខាធិការដ្ឋាននៅកម្ពុជា ន <cambe> ៅក្នុងកម្មវិធីធ្វ <cambe> ើបត់បាថាកថាកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងតំបន់នៅព្រឹកមិញនេះអេដាមទេសរដ្ឋមន្ត្រីសុកស៊ីផាណាបានមានប្រសាសន៍ថាកិច្ចព្រមព្រៀងអាសិបគឺជាកិច្ចព្រមព្រៀងសេរីធម៌បំផុតពលគឺធម៌ជាងគេបំផុតនៅក្នុងតំបន់ហើយព្រៀបធៀបទៅនឹងកម្រិតពិភពលោកគឺជាប់លំដាប់លេខ2បន្ទាប់ពីកិច្ចព្រមព្រៀង WTO សម្រាប់កម្ពុជាជាសមាជិកមួយនៅក្នុងកិច្ចព្រមព្រៀង អសបដែលមាន10ប្រទេសក្នុងរបណ្ដាអាស៊ានរួមទាំង5ប្រទេសទៀតមានចិនជប៉ុនកូរ៉េនុវ៉ៃសាឡុងនិងអូស្ត្រាលីកម្ពុជាអាចទីញផលប្រយោជន៍បានពីការក្លាយជាសមាជិកនៃកិច្ចប្រំពៃ50ដែលអាចពង្រីកទីផ្សារនាំចេញទៅកាន់កម្មតើទលំទលាយក្រៅរំដាប់ទីផ្សារអ្នកប្រើប្រាស់ជាង200លានអ្នកជាមួយនឹងទំហំពាណិជ្ជកម្មដោះដូរជាង26ទ្រីលានដុល្លារអមេរិក อาเซียนកិច្ចកិច្ចប្រំប្រែងពាណិជ្ជកម្មសេរីធំជាងគេមួយនៅលើពិភពលោកនិងប្រកបដោយសក្តានុពលឯកឧត្តមសុកស៊ីផាណាមានសក្តិទ្ធិនិយមថាក្នុងរយៈពេល10ឆ្នាំទៅ20ឆ្នាំទៀតកម្ពុជាពឹងផ្អែកទៅលើកិច្ចប្រំប្រែងមួយនេះតាមរយៈកํานៅការវិនិយោគដែលផ្ដល់ពីបរទេសហើយទំនាញពីកម្ពុជាអាចផលិតនាំចេញទៅប្រើក្រៅប្រទេសដែលជាសមាជិកក្នុងកិច្ចប្រំប្រែងមួយនេះ អៃដាមរដ្ឋមន្ត្រីក្រសួងពាណិជំនាញបានថ្លែងថាការរៀបចំមហាកថាស្តីពីកិច្ចប្រំពៃអាសົບនេះពេលនេះគឺស្របទៅនឹងកលទេសៈដែលកម្ពុជាកំពុងតែដើរតួនាទីយ៉ាងសំខាន់ក្នុងតំបន់អាស៊ីក្នុងក្របខណ្ឌនៃកិច្ចសាប្រតិបត្តិការទាំងផ្នែកសេដ្ឋកិច្ចនយោបាយនៅលើឆាកអន្តរជាតិ។អៃដាមរដ្ឋមន្ត្រីបានបន្ថែមថាកិច្ចប្រំពៃភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងតំបន់អាសົບពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់កម្ពុជា។ ដែលសាធារណជនទូតទៅជាពិសេសពាណិជ្ជករនិងអ្នកវិនិច្ឆ័យទាំងជាតិនិងអន្តរជាតិចាំបាច់ត្រូវយល់ដឹងអំពីយុទ្ធសាស្ត្រនៅក្នុងការទាញយកផលប្រយោជន៍នៃកិច្ចព្រមព្រៀងនេះសូមជំរាបថាទស្សនៈទៀននៃកិច្ចព្រមព្រៀងនេះត្រូវបានប្រដូចផ្ដាំឡើងនៅក្នុងមុំឡុងពឿននៃកិច្ចប្រជុំកម្ពុជាលើកទី19នៅខែវិច្ឆិកាឆ្នាំ2011ដោយមួយឆ្នាំបន្ទាប់មកត្រូវបានលើកយកមកជាពីសារនៅក្នុងកិច្ចប្រជុំកម្ពុជាអាស៊ាន លើកទី21នៅខែវិច្ឆិកាឆ្នាំ2012នារីតនីភ្នំពេញកិច្ចប្រំពៀងប្រតិកម្មសេរីដ៏ធំសម្បំនេះបានចូលជាធរមាននៅថ្ងៃទី1ខែមករាឆ្នាំ2022ស្របពេលដែលកម្ពុជាបានចាប់ផ្ដើមអាណត្តិជាប្រធានអាស៊ានឆ្នាំ2022កន្លងទៅលើកទី3នៀបពេលនោះផងដែរអញ្ចឹងទីកាលពីឆ្នាំ2012កម្ពុជាធ្វើជាប្រធានអាស៊ានលើកទី2កំណត់ប្រដូចផ្ដាំនេះគឺត្រូវបានលើកយកមកពិភាក្សាហើយអ្វីដែលជា រឿងចៃដនដដែរ10ឆ្នាំក្រោយគឺនៅពេលដែលកម្ពុជាធ្វើជាប្រធានអាស៊ាននៅឆ្នាំ2022នេះគឺកិច្ចព្រមព្រៀងពាណិជ្ជកម្មមួយនេះក៏ត្រូវបានអឺជួយជាធរមានផងដែរកិច្ចព្រមព្រៀងដាក់ទួលនីតិសំខាន់ណាសម្រាប់ជំរុញពាណិជ្ជកម្មសេដ្ឋកិច្ចនិងការវិនិយោគ